ជារៀងរាល់ថ្ងៃគ្រប់ពេលគ្រប់វេលាទាំងអស់ហើយយើងទាំងអស់គ្នាគឺថាមិនមានសេចក្តីសង្ស័យទេបងប្អូនយើងទាំងអស់គ្នាដែរគឺមានភាពលូតលាស់ល្អយ៉ាងក្រៃលែងបងប្អូនមើលទៅឃើញភាពខៀវស្រងាត់នៃដំណាំទាំងអស់នេះគឺជាដំណាំសណ្តែកសៀងឃើញទេតែហេតុដូចម្តេចបានលើកមុនយើងមើលទៅឃើញដូចជាគល់ជីងច្រាំងហ្នឹងហើយឲ្យអត់មានឃើញនៅពណ៌ខៀវសោះហើយហេតុដូចម្តេចបានយើងការពារអាទិត្យមុនយើងមើលទៅឃើញថាខៀវតិចតិចចុ